លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី19វិច្ឆិកានេះបានចេញមកជំរះមន្ទិលសង្ស័យនានាដែលថាកម្ពុជាបានផ្ដាល់មូលដ្ឋានយោធាបរទេសនៅលើទឹកដីខ្លួនថ្លែងនៅមុនបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីបានអះអាងថាកម្ពុជាមិនមានមូលដ្ឋានកងទ័ពបរទេសនៅលើទឹកដីរបស់ខ្លួនឡើយហើយថាកម្ពុជាក៏មិនអនុញ្ញាតឲ្យបរទេសណាយកកម្ពុជាជាទីលាននៃការសាកល្បងមនុស្សគមវិជ្ជាឬអាវុធជាថ្មីនោះឡើយវាសំណប់លំអិតព័ត៌មានប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបន្ទាប់ពីសារព័ត៌មានអេស៊ីថានដែលមានមូលដ្ឋាននៅទីក្រុងហុងកុងបានចុះផ្សាយអត្ថបទមួយកាលពីថ្ងៃប្រហោះសប្តាហ៍មុនថាកម្ពុជាកំពុងស្ថិតនៅចំណុចកណ្ដាលនៃសង្គ្រាមត្រជាក់ថ្មីរវាងចិននិងសហរដ្ឋអាមេរិកតាមរយៈអត្ថបទនោះអេស៊ីថានបានសរសេរថានៅក្នុងពេលដ៏ឆាប់ខាងមុខនេះនៅលើទឹកដីកម្ពុជាផែសំចតទឹកជ្រៅមួយដែលវិនិយោគដោយចិននិងលេចខ្លួនឡើងនៅប្របមាត់សមុទ្រនៃខេត្តកោះកុងហើយថាកំពុងផែទឹកជ្រៅនេះនឹងក្លាយជាមូលដ្ឋានយោធាដែលចិនប្រើប្រាស់សម្រាប់សំចតនាវាចម្បាំងប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃច័ន្ទទី19វិច្ឆិកានេះបានទាត់ចោលចំពោះព័ត៌មានខាងលើនេះថ្លែងនៅមុនពេលចាប់ផ្ដើមបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាកម្ពុជាមិនមានមូលដ្ឋានកងទ័ពបរទេសនៅលើទឹកដីរបស់ខ្លួនឡើយហើយថាកម្ពុជាក៏មិនអនុញ្ញាតឲ្យបរទេសណាយកកម្ពុជាធ្វើជាទីលាននៃការសាកល្បងមនុស្សគមវិជ្ជាឬអាវុធដោយអតីតកាលទៀតនោះឡើយលោកបានបន្ថែមថាកម្ពុជាមិនអនុញ្ញាតឲ្យកងទ័ពបរទេសណាបោះមូលដ្ឋានយោធានៅលើទឹកដីកម្ពុជាឡើយទោះបីជាកងទ័ពជើងទឹកជើងគោកឬជើងអាកាសនោះឡើយលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថារដ្ឋធម្មនុញ្ញរបស់កម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសនៅលើទឹកដីរបស់ខ្លួននិងមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធារបស់ខ្លួននៅបរទេសនោះឡើយលើកលែងតែនៅក្នុងក្របខ័ណ្ឌរបស់អង្គការសហប្រជាជាតិកម្ពុជាមិនត្រូវការទាល់តែសោះហើយមិនចាំបាច់ទាល់តែសោះដែលត្រូវការកងទ័ពបរទេសមកនៅលើទឹកដីរបស់ខ្លួននេះបើតាមការបញ្ជាក់របស់ប្រមុខរដ្ឋាភិបាលកម្ពុជាបន្ថែមលើសេចក្តីថ្លែងការណ៍ផ្ទាល់មាត់នៅថ្ងៃនេះប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននិងសរសេរលិខិតផ្លូវការមួយច្បាប់ទៀតផ្ញើទៅកាន់អនុប្រធាននាយកប្រធានសហរដ្ឋអាមេរិកលោក Mike Pence ដើម្បីពន្យល់លម្អិតអំពីករណីនេះដើម្បីឆ្លើយតបទៅនឹងការព្រួយបារម្ភរបស់សហរដ្ឋអាមេរិកហើយតាមរយៈជំនួបជាមួយឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាលោក William Hatt នៅថ្ងៃទី20វិច្ឆិកាស្អែកលោកនាយករដ្ឋមន្ត្រីក៏មានគម្រោងលើកឡើងពីរឿងនេះដែរគួរជំរុញជូនថាចាប់ពីថ្ងៃទី17វិច្ឆិកាមកទាំងក្រសួងការបរទេសកម្ពុជានិងទាំងក្រសួងការបរទេសផងបានចេញសេចក្តីថ្លែងការណ៍ចានចោលព័ត៌មានរបស់អេស៊ីថាផងដែរសម្រាប់អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាជារដ្ឋឯករាជ្យអភិជាក្រិតអចិន្ត្រៃយ៍មិនចូលបកសម្ព័ន្ធដូច្នេះកម្ពុជានឹងមិនផ្ដល់ទីតាំងឲ្យបរទេសណាមួយសម្រាប់យកធ្វើជាមូលដ្ឋានយោធានោះទេចំណែកលោកអបនយោរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានៅឯកិច្ចប្រជុំកំពូលអាស៊ានលើកទី33នៅសិង្ហបុរីកាលពីថ្ងៃទី15វិច្ឆិកាវិញក៏បានប្រាប់អនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោក John Sullivan ថាព័ត៌មាននោះគឺជាពាក្យចចាមអារ៉ាមតែប៉ុណ្ណោះជាថ្មីម្ដងទៀតកាលពីថ្ងៃអាទិត្យលោកសំរងស៊ីបានអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែភ័យស្លន់ស្លោពីលទ្ធផលនៃការភ្នាល់ជាមួយលោកហើយថាលោកហ៊ុនសែនកំពុងតែរកច្រកចេញពីការភ្នាល់នេះលោកសំរងស៊ីបញ្ជាក់ថាលោកហ៊ុនសែនទឹកតែដឹងខ្លួនថាគាត់ជាប់អន្ទាក់របស់លោកសូមស្ដាប់សេចក្តីរាយការណ៍របស់អឹងមុនថនគឺតាមរយៈទំព័រ Facebook លោកសំរងស៊ីបានអះអាងថាដោយសារតែលោកហ៊ុនសែនមើលឃើញពីសម្ពាធអន្តរជាតិមកលើរូបគាត់កាន់តែខ្លាំងឡើង
ើបគាត់ត្រូវបង្ខំចិត្តដោះលែងលោកកឹមសុខាកាន់តែឆាប់ហើយលោកហ៊ុនសែនបានក្រឡាស់ពាក្យសម្ដីរបស់គាត់ដើម្បីដកខ្លួនថយពីការភ្នាល់ជាមួយលោកសំរងស៊ីលោកសំរងស៊ីបានអះអាងទៀតថាអ្វីដែលធ្វើឲ្យលោកហ៊ុនសែនកំពុងតែភ័យស្លន់ស្លោនៅពេលនេះគឺគាត់បានដាក់ដំណែងជានាយករដ្ឋមន្ត្រីជាកម្មវត្ថុនៃការភ្នាល់ប្រសិនបើលោកកឹមសុខាត្រូវបានដោះលែងនៅថ្ងៃទី29ខែធ្នូឆ្នាំ2018ឬយ៉ាងយូរថ្ងៃទី3ខែមីនាឆ្នាំ2019ខាងមុខនេះមែនបាទតាមលោកសំរងស៊ីដោយសារតែលោកហ៊ុនសែនពេលនេះកំពុងតែភ័យខ្លាំងពេកពីការត្រូវចុះចេញពីដំណែងយ៉ាងយូរត្រឹមថ្ងៃទី3ខែមីនាឆ្នាំ2019ខាងមុខទើបគាត់ប៉ុនប៉ងកែនឹងក្រឡាស់កម្មវត្ថុនៃលក្ខខណ្ឌនៃការភ្នាល់ដោយអះអាងចុងក្រោយថារឿងនេះពាក់ព័ន្ធទៅនឹងការស្នើសុំពីប្រមុខរដ្ឋាភិបាលទៅកាន់ព្រះមហាក្សត្រដើម្បីលើកឡើងទោសលោកកឹមសុខាទៅវិញតាមពិតការភ្នាល់នេះអត់មានពាក់ព័ន្ធទៅនឹងការស្នើសុំទៅកាន់ព្រះមហាក្សត្រឲ្យលើកឡើងទោសលោកកឹមសុខាតរទៅសោះនេះគឺជាការលើកឡើងរបស់អតីតប្រធានគណៈបកប្រឆាំងដដែលនេះសូមបញ្ជាក់ដែរថាការបន្តលើកឡើងរបស់លោកសំរងស៊ីនៅពេលនេះគឺបន្ទាប់ពីលោកហ៊ុនសែនតាមរយៈកិច្ចសម្ភាសជាមួយសារព័ត៌មាន Fresh News កាលពីថ្ងៃទី14ខែវិច្ឆិកាកន្លងទៅលោកបានថ្លែងថាយោងតាមច្បាប់ជាធរមានទោះបី 1,000 ឆ្នាំទៀតក៏មិនអាចកើតមានបានដែរសម្រាប់ការលើកឡើងទោសឲ្យអ្នកដែលមិនមានទោសឬក៏តុលាការមិនទាន់កាត់ទោសឬកាត់ទោសហើយតែសាលក្រមមិនទាន់ចូលជាស្ថាពរកុំថាឡើយត្រឹមសេះដល់ស្នែងលោកប្រមុខរដ្ឋាភិបាលខ្មែរបានបន្តថាអ្នកដែលចូលចិត្តវាយប្រហារមកលើរូបលោកគឺអត់ចេះស្ដាប់និងសិក្សាអំពីសម្ដីដែលបង្កប់ដោយអត្ថន័យនយោបាយនិងផ្លូវច្បាប់ដែលលោកបាននិយាយនោះទេហើយគេបានរៀបចំអន្ទាក់ដាក់រូបលោកតែពេលនេះគេដើរចន់អន្ទាក់ខ្លួនឯងទៅវិញរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងបានប្រាប់ទៅក្រុមហ៊ុននាំពលករនីទៅធ្វើការងារជំនួយការមេផ្ទះនៅទីក្រុងហុងកុងឲ្យយកចិត្តទុកដាក់គោរពច្បាប់ជាធរមានដើម្បីធានាដល់សុវត្ថិភាពនិងលក្ខខណ្ឌការងារឲ្យកាន់តែប្រសើរឡើងការលើកឡើងដូច្នេះធ្វើឡើងខណៈដែលលោករដ្ឋមន្ត្រីបានចូលរួមក្នុងពិធីសម្ពោធក្រុមហ៊ុននាំពលករនីទៅធ្វើការនៅហុងកុង Easy Ridge International Co Ltd នៅរសៀលថ្ងៃច័ន្ទនេះដែលជាក្រុមហ៊ុនទី8សូមស្ដាប់ញឹមសុផានៅក្នុងពិធីសម្ពោធដំណើរការជាផ្លូវការនៅក្រុមហ៊ុនបញ្ជូនពលករនីទៅធ្វើការជាជំនួយការផ្ទះឬមេផ្ទះនៅហុងកុងលោកអ៊ិតសំហេងបានថ្លែងថាកម្ពុជាបានបញ្ជូនពលករទៅបម្រើការងារនៅក្រៅប្រទេសមានចំនួន 1,200 នាក់ពួកគេត្រូវបានបញ្ជូនដោយក្រុមហ៊ុនឯកជននានាទៅបម្រើការងារនៅតាមប្រទេសចំនួន6រួមមានប្រទេសថៃកូរ៉េខាងត្បូងម៉ាឡេស៊ីជប៉ុនសិង្ហបុរីនិងហុងកុងពលករទាំងនេះបានផ្ញើថវិកាមកកម្ពុជាដើម្បីជួយទ្រទ្រង់ជីវភាពក្រុមគ្រួសាររបស់ពួកគេប្រមាណជា 2,000 លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំទាក់ទងទៅនឹងហុងកុងប្រទេសកម្ពុជាត្រូវបានចាត់ទុកថាជាការសាកល្បងនៅក្នុងការបញ្ជូនពលករនីទៅបម្រើការងារជាស្ត្រីមេផ្ទះនៅហុងកុងកាលពីឆ្នាំ2017កន្លងទៅបន្ទាប់ពីក្រសួងការងារកម្ពុជាបានចុះអនុស្សរណៈនៃកិច្ចព្រមព្រៀងជាមួយសមាគមអភិវឌ្ឍធនធានមនុស្សកម្ពុជានៅហុងកុងក្នុងការធ្វើកិច្ចសហប្រតិបត្តិការផ្តល់សេវាគាំពារនិងសេវាគាំទ្រនានាសម្រាប់ពលករនីជំនួយការផ្ទះនៅហុងកុងរហូតមកទល់ពេលនេះគេនៅមិនទាន់ដឹងច្បាស់នៅតួលេខពីចំនួនពលករនីសរុបដែលបម្រើការងារនៅលើវិស័យនេះនៅហុងកុងនៅឡើយខណៈមានក្រុមហ៊ុនចំនួន8បានប្រតិបត្តិការលើការងារនេះក៏ប៉ុន្តែនៅក្នុងគម្រោងលើកដំបូងនៃការសាកល្បងក្រសួងការងារកម្ពុជាបានអនុញ្ញាតឲ្យមានការជ្រើសរើសពលករនីប្រមាណ 1,000 នាក់ទៅធ្វើការនៅហុងកុងត
តាមការបញ្ជាក់ពីលោកអឹតសំហេងរដ្ឋាភិបាលនៃតំបន់រដ្ឋបាលពិសេសហុងកុងបានដាក់ឲ្យមាននៅកិច្ចសន្យាការងារស្តង់ដារសម្រាប់គាំពារបន្ថែមជូនដល់ពលករបរទេសបម្រើការងារតាមផ្ទះរួមមានប្រាក់ឈ្នួលទាបបំផុត ចំណែកគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពសង្គមនៅរសៀលថ្ងៃទី20ខែវិច្ឆិកាស្អែកនេះនឹងធ្វើសន្និសីទសារព័ត៌មានមួយដើម្បីបញ្ជាអំពីប្រតិបត្តិការបង្ក្រាបអសត់ក្លែងក្លាយប្រមាណជា40តោនបើតាមសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅថ្ងៃនេះបញ្ជាក់ថាប្រតិបត្តិការបង្ក្រាបនិងបានដកហូតជាបណ្ដោះអាសន្ននៅផលិតផលអសត់ចំនួន7,600ក
ធីបុណ្យអុំទូកបណ្ដែតប្រទីបអអមកនិងសំពះព្រះខែនិងឈានចូលមកដល់នៅក្នុងឱកាសពិធីបុណ្យដ៏ធំខាងមុខនេះក្រសួងមហាផ្ទៃប្រកាសថានឹងត្រៀមកម្លាំងចម្រុះជាង 10,000 នាក់ដើម្បីត្រៀមការពារសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈដែលឯក្រសួងសុខាភិបាលវិញក៏បានត្រៀមរថយន្តសង្គ្រោះចំនួន68គ្រឿងនិងតង់សុខភាពចំនួន12កន្លែងនៅក្នុងរាជធានីភ្នំពេញផងដែរតង់ទាំងនេះនឹងផ្ដល់សេវាសុខភាព24ម៉ោងលើ24ម៉ោងភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅរាត្រីនេះគឺលោកច័ន្ទយុធាអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមលោកបានបញ្ជាក់ថាព្យុះទី27ឈ្មោះតូរ៉ាស៊ីដែលធ្វើដំណើរឆ្លងកាត់ភាគខាងត្បូងប្រទេសកម្ពុជាបានអះអាងឥទ្ធិពលហើយកាលពីយប់មិញប៉ុន្តែព្យុះទី28នឹងមកដល់នាពេលខាងមុខចំណែកស្ថានភាពទឹកភ្លៀងនៅរដូវប្រាំងខាងមុខវិញលោកថានឹងខ្សត់ខ្សោយហើយក្រសួងធនធានទឹកអំពាវនាវឲ្យពលរដ្ឋធ្វើស្រូវតែម្ដងបានហើយជៀសវាងខ្វះទឹកប្រើប្រាស់ជាបន្តទៅទៀតនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍ទាំងស្រុងដោយតាទេខ្ញុំសូមជម្រាបសួរអាដាមចាំយុធាបាទអាដាមក្រសួងធនធានទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងរួចហើយថាមានវិសម្ពាធទៀបនៅលើសមុទ្រចិនខាងត្បូងបានវិវត្តទៅជាកូនព្យុះទី27ដែលមានឈ្មោះថាតូរ៉ាស៊ីហើយកំពុងតែស្ថិតនៅឆ្នេរភាគអាគ្នេយ៍នៃប្រទេសវៀតណាមព្យុះនេះនឹងធ្វើដំណើរឆ្លងកាត់ភាគខាងត្បូងប្រទេសកម្ពុជាមុននឹងថមថយអធិពលទៅវិញនៅថ្ងៃទី19ខែវិច្ឆិកានេះតើតាមមកដល់ពេលនេះស្ថានភាពជាទូទៅនៅក្នុងប្រទេសកម្ពុជាមានលក្ខណៈយ៉ាងដូចម្ដេចដែរអាយដាមបាទគ្រាន់តែបញ្ជាក់ជូនចេះថាវាបានកើតឡើងហើយវាមានមានមិនមានអធិពលអីខ្លាំងទេវាខ្សោយដែរដោយសារវាពេលដែលមកដល់ពីនឹងឆ្នេរដែរហើយបានកើតឡើងហើយកាលពីយប់មិញគឺវាបានធ្វើដំណើរកាត់ភាគខាងត្បូងប្រទេសកម្ពុជាយើងរួចទៅហើយបាទឥឡូវនេះវាថយអធិពលរបស់វាបានថយចុះវិញទៅជាសភាពទៀតកម្មហើយវានឹងអស់អធិពលនៅថ្ងៃស្អែកអញ្ចឹងដោយសារតែពេលវាគៀកនឹងឆ្នេរបានវាកកើតអធិពលវាមិនខ្លាំងទេហើយយើងឃើញភ្លៀងគឺធ្លាក់រីតាយក្នុងក្របខ័ណ្ឌស្ទើរទូទាំងប្រទេសជាពិសេសគឺតំបន់មាត់សមុទ្រនិងតំបន់ទំនាបបណ្ដាលភាគខាងត្បូងយើងឃើញមានព្រៃវែងឆ្លៃរៀងតកៅកំពង់ស្ពឺហើយតំបន់ខេត្តនៅមាត់សមុទ្រក៏ដូចជាបណ្ដាខេត្តខ្លះនៅឯភាគពាយ័ព្ទក្រតែបរិមាណវាទៅបាយទឹកភ្លៀងហ្នឹងគឺមិនស្មើគ្នាទេកន្លែងខ្លះក៏ច្រើនទៅកន្លែងខ្លះក៏តិចហើយខ្លះក៏មធ្យមបាទបាទអាយដាមមកជាធម្មតានៅខែ11នេះជាខែដែលធ្លាក់ខ្យល់កដិតពីជើងមានន័យថាទឹកភ្លៀងគឺនឹងសបាយឬក៏អស់តែម្ដងប៉ុន្តែនៅឆ្នាំនេះ
ដោយសារតែមានព្យុះហ្នឹងជាលក្ខណៈពិសេសឬមួយក៏ដោយសារតែអាកាសធាតុវាចេះតែមានការប្រែប្រួលពីមួយឆ្នាំទៅមួយឆ្នាំបាទមិនតន់ថាអស់ទាំងស្រុងទេតែយើងក៏មិនមែនជាលើកទីមួយដែរតែកើតមានព្យុះនៅចុងរដូវវស្សាមកដល់ពេលនេះខ្ញុំបញ្ជាក់ជូនថារដូវវស្សានិងរដូវប្រាំងកំពុងតែស្ថិតនៅក្នុងដំណាក់កាលអន្តរកាលមួយហើយមូសុងនិរដីជាមួយនឹងចលងសម្ពាធខ្ពស់ឬក៏មូសុងឥសានហ្នឹងកំពុងតែនៅស្ថិតនៅក្នុងភាពប្រទៀងប្រទឹងគ្នានៅឡើយទេបាទភាពប្រទៀងប្រទឹងគ្នាបានន័យថាវាជាដំណាក់កាលអន្តរកាលនៃប្រាំងនិងវស្សាបាទមានចន្លោះវាមួយអញ្ចឹងហើយមិនទាន់បញ្ចប់ទេអតិពលរបស់បាទគុណធម្មជាតិអាចនៅមានមួយទៀតជាព្យុះមួយទៀតដែលជាព្យុះទី28ដូច្នេះវាមិនទាន់អស់ទាំងស្រុងទេបាទបាទតាមសេចក្តីជូនដំណឹងថានៅរាជធានីភ្នំពេញនិងខេត្តមួយចំនួនទៀតក៏មានភ្លៀងធ្លាក់ពីមធ្យមទៅច្រើនលាយឡំជាមួយខ្យល់បោកបក់ក្នុងល្បឿនពី7ទៅ9ម៉ែត្រក្នុងមួយវិនាទីអាដាមចង់បញ្ជាក់ថាដោយសារតែនៅប្រមាណថ្ងៃទៀតនេះជាពិធីបុណ្យអុំទូកមានការប្រណាំងទូកនៅទន្លេចតុមុខថាតើអតិពលនោះវាអាចប៉ះពាល់ទៅដល់កម្មវិធីនឹងទេបាទបាទបញ្ជាក់ជូនសេចក្តីជូនដំណឹងបញ្ជាក់ច្បាស់ហើយគឺហើយខ្ញុំក៏បានជម្រាបជូនលំអិតមិញដែរគឺបានលើកថាព្យុះនេះបានធ្វើដំណើររួចទៅហើយកាត់ប្រទេសយើងពីអតពលប្រទេសយើងរួចហើយហើយវាថយអតិពលថ្ងៃស្អែកវានឹងអស់អតិពលស្ទើរទាំងស្រុងណាបើនិយាយពីខ្យល់គឺមានអីតែទឹកភ្លៀងនៅតែមាននៅឡើយហើយវាខ្ញុំបានបញ្ជាក់ជូនដែរវាមានបាតុភូតធម្មជាតិមួយទៀតតែវានៅឆ្ងាយហើយឥឡូវវានៅខាងកើតវាកើតឡើងនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកហើយនៅភាគខាងកើតពីទីនេះនៅឡើយហើយយើងនឹងកំពុងតែបន្តតាមដានលំអិតបន្ថែមទៀតអាចថ្ងៃស្អែកយើងនឹងអាចជម្រាបជូនដំណឹងអំពីស្ថានភាពនិងអតិពលអាចថាជាព្យុះមួយទៀតគឺព្យុះទី28ដូច្នេះយើងនឹងធ្វើការតាមដានមួយយប់នេះទៀតហើយស្អែកឡើងយើងនឹងជម្រាបជូនព័ត៌មានលម្អិតទាក់ទងជាមួយនឹងព្យុះទី28នេះបាទដើម្បីបញ្ជាក់បញ្ហាគ្រោះថ្នាក់ផ្សេងផ្សេងដោយសារតែអតិពលនេះតើគួរមានការប្រុងប្រយ័ត្នយ៉ាងម៉េចបាទសម្រាប់ប្រជាជនបាទមកដល់ពេលនេះបាទគឺព្យុះទី27ហ្នឹងគឺអស់អតិពលទៅហើយបាទហើយអ្វីដែលគួរយើងប្រយ័ត្នគឺការពិយប់ទៅនឹងខែបាទដូច្នេះមកដល់ពេលនេះមិនមានបញ្ហាអីចោលទៀតទេចំពោះជុំទី27ហ្នឹងបាទបាទមានការរាយការណ៍ថាតំបន់ខ្លះនៃប្រទេសកម្ពុជានៅឆ្នាំនេះក៏មានជួបគ្រោះរាំងស្ងួតធ្វើឲ្យស្រូវមួយចំនួនហ្នឹងមានការស្កកឬក៏ខ្វះទឹកដែរតើតើមើលទៅមុខទៀតទៅបញ្ហាភ្លៀងហ្នឹងអាចនៅតែមានបន្តទៀតទេឬមួយក៏យ៉ាងម៉េចដែរអាយដាមបាទខ្ញុំបញ្ជាក់ជូនមកដល់ពេលនេះយើងកំពុងតែអន្តរាគមន៍ហើយខេត្តខ្លះក៏បានអន្តរាគមន៍រួចរាល់ហើយសម្រាប់ស្រូវវស្សាប៉ុន្តែសូមបញ្ជាក់ជូនថាមិនមែនស្រូវវស្សាលើកទី1ទេណាបាទនេះអ្វីដែលយើងអន្តរាគមន៍នេះចូលស្រូវវស្សាលើកទី2មួយថ្ងៃគឺជាស្រូវវស្សាលើកទី2អាលើកទី1ហ្នឹងគាត់ប្រមូលចូលជំរុកអស់បាត់ទៅហើយអញ្ចឹងនេះគឺការធ្វើលើកទី2ហើយមួយថ្ងៃទៀតគឺស្រូវធ្ងន់បាទអញ្ចឹងចំពោះស្រូវស្រាលនិងស្រូវកណ្ដាលមិនមានបញ្ហាទេស្រូវស្រាលហ្នឹងចូលជំរុកអស់ហើយហើយស្រូវកណ្ដាលកំពុងតែប្រមូលផលអ្វីដែលជាការប្រឈមឬខ្ញុំបានបញ្ជាក់ជូនអញ្ចឹងគឺស្រូវវស្សាលើកទី2ហើយជាមួយនឹងស្រូវធ្ងន់ហើយយើងក៏បាននឹងកំពុងបន្តអន្តរាគមជាបន្តបន្ទាប់យើងមានការព្រួយបារម្ភតែចំពោះប្រភេទស្រូវធ្ងន់ហើយมันច្រើនតែតិចតួចបាទតិចតួចទេនៅខេត្តខ្លះដូចជានៅអតមានជ័យឯជាដើមគឺមានយើងមានការព្រួយបារម្ភតែវាតិចតួចហើយជាស្រូវធ្ងន់ហើយជាដីថ្មីបាទជាដីថ្មីដែលបងប្អូនប្រជាពលរដ្ឋរបស់យើងទើបតែទទួលបានពីរដ្ឋាភិបាលនេះទេការរុករៀនថ្មីរបៀបនេះយើងមិនទ
ាន់មានប្រព័ន្ធគ្រាសាស្ត្រទៅទេណាហើយចំពោះស្រីវិសាលើទី2ដូចជាយើងឃើញស្រាប់ក្រសួងបាននឹងកំពុងអន្តរាគមរៀងរាល់ថ្ងៃនេះណាបាទនិយាយជារួមនៅឆ្នាំនេះតើបញ្ហាអាកាសធាតុបញ្ហាទឹកភ្លៀងហ្នឹងថាតើមានដំណោយផលជាងឆ្នាំមុនឬមួយក៏យ៉ាងម៉េចដែរអាយដាមាត់ស្ថានភាពភ្លៀងមានការប្រែប្រួលមានការប្រែប្រួលហើយចំពោះបរិមាណគឺมันប្រែប្រួលទេឧទាហរណ៍ថាវា1200មីលីម៉ែត្រឬក៏1300មីលីម៉ែត្រវានៅក្នុងរង្វង់តែប៉ុណ្ណឹងប៉ុន្តែតែប្រែប្រួលយើងនិយាយថាមេណាចំនួនមេឬក៏ចំនួនដងរបស់ភ្លៀងឧទាហរណ៍ថាពីដើមវាភ្លៀង30មេ1200ឬ1300មីលីម៉ែត្រ30មេឬក៏40មេឥឡូវវានៅ20មេបាទអញ្ចឹងគឺបានន័យថាវាភ្លៀងពេលដែលភ្លៀងគឺភ្លៀងកំពប់តែម្ដងបរិមាណមិនប្រែប្រួលទេប្រែប្រួលគឺចំនួនដងនៃភ្លៀងទៅវិញអញ្ចឹងដូចយើងឃើញឆ្នាំនេះអញ្ចឹងបរិមាណទឹកភ្លៀងក៏មិនតិចជាងឆ្នាំកន្លងទៅដែរគឺនៅតែប្រហាក់ប្រហែលគ្នាប៉ុន្តែឆាប់អស់បានន័យថាភ្លៀងម្ដងនេះគឺកំពប់យកតែម្ដងអញ្ចឹងមកដល់ពេលនេះខ្ញុំបញ្ជាក់ជូនថាបើនិយាយអំពីស្រូវវស្សាដែលយើងធ្វើបានប្រមាណថាខ្ញុំជូនតួលេខមួយ2.7លានហិកតាដែលយើងកំពុងតែធ្វើហ្នឹងបើមកដល់ពេលនេះគឺការប៉ះពាល់វាមិនទាន់មានទេលើកលែងតែការខូចខាតដល់ចំនួននៅក្នុងពេលកន្លងមកប៉ុន្តែបើថាឲ្យមានរហូតដល់ស្រូវស្វិតងាប់ដោយសារអត់ទឹកហ្នឹងអានេះគឺវាមិនទាន់មានទេបាទអញ្ចឹងបានបង្ហាញឲ្យថាប្រសិនបើយើងគ្មានហេដ្ឋារចនាសម្ព័ន្ធទ្រាសាឬក៏បន្លៃស្តុកទឹកទុកសម្រាប់ការងារអន្តរាគមន៍ទេយើងនឹងមានការប្រឈមអាចនិយាយបានថានេះគឺជាការចាប់ផ្ដើមដែលធ្វើឲ្យប៉ះពាល់ដល់ការងារកសិកម្មបណ្ដាលមកពីការប្រែប្រួលអាកាសធាតុនេះអាចដល់មកសំណួរចុងក្រោយថាតើនៅប្រទេសកម្ពុជានៅក្នុងរដូវប្រាំងខាងមុខទៀតវាមានបញ្ហាប្រឈមទៅនឹងការខ្វះទឹកប្រើប្រាស់ដូចដែលឆ្នាំប្រហែលឆ្នាំកន្លងមកទេបាទដែលមានជួបលំបាកទៅភូតរាំងស្ងួតនោះបាទបាទយើងក៏ចាប់អារម្មណ៍ឲ្យក្រសួងក៏បានអំពាវនាវជាបន្តបន្ទាប់និយាយជារួមសក្តានុពលរបស់យើងសម្រាប់ស្រូវប្រាំងយើងអត់បារម្ភទេចំពោះផ្ទៃដីបង្កមកខានផលក្នុងក្របខ័ណ្ឌទូទាំងប្រទេសបើកន្លះលានឯកាសុំធ្វើចោះប៉ុន្តែយើងខ្លាចតែរោគធ្វើហើយច្រូតកាត់ហើយធ្វើម្ដងទៀតនេះដែលជាបញ្ហាប្រឈមហើយនៅក្នុងរដូវប្រាំងខាងមុខនេះគឺថាភ្លៀងនឹងគឺអាចក្រធ្លាក់ណាអត់ស្ូវមានភ្លៀងកក់ខែអត់ស្ូវមានភ្លៀងទេអាចដល់ពាក់កណ្ដាលខែ5ឯណោះគឺអាចមានភ្លៀងធ្លាក់រីកហើយឡើងវិញអញ្ចឹងយើងខ្សត់ភ្លៀងកក់ខែហើយយើងឆាប់អស់ទឹកភ្លៀងពីដើមពីចុងរដូវទៅទៀតដូចនេះការពៀវនៀវរបស់ក្រសួងតាំងពីកន្លងមកដល់ពេលនេះថាសូមផលិតតែម្ដងបានហើយបាទជាវិញយើងខ្វះខាតទឹកប្រើប្រាស់ជាបន្តទៀតហើយក្រសួងក៏បានមានវិធានការរួចឆ្លាច់ទៅហើយគឺទាក់ទងជាមួយនឹងបញ្ហានឹងយើងក៏បានត្រៀមលក្ខណៈការបញ្ជ្រាបព័ត៌មានទៅដល់បងប្អូនប៉ុន្តែកន្លែងខ្លះលោកក៏ជ្រាបទៅហើយកន្លែងខ្លះដូចជាហើយមិនអនុវត្តតាមអានឹងវាអាចមានការប្រឈមព្រឹកមិញក៏សម្ដេចនាយករដ្ឋមន្ត្រីនៅក្នុងកិច្ចប្រជុំបញ្ហាគណៈរដ្ឋមន្ត្រីលោកក៏បានអំពាវនាវក៏ដោយជាណែនាំដល់ក្រសួងស្ថាប័នពាក់ព័ន្ធដូចជាអាធរថាដៃឲ្យយកចិត្តទុកដាក់លើបញ្ហានេះប៉ុន្តែប្រឈមទៅនឹងបញ្ហាហ្នឹងថាតើក្រសួងធនធានទឹកមានការបង្កើននៅការស្ដារអាងជីកអាងឬមួយក៏បន្លាយទឹកអីបន្ថែមនេះដើម្បីពុទ្ធសាសនាអាងទឹកខ្ញុំបញ្ជាក់ជូនមិនមែនទៅតែពេលនេះទេយុទ្ធសាសនាអាងទឹកមានន័យថាជាការបង្កើនឡើងនៅពីងទឹកឬក៏អាងទឹកធំធំនោះយើងបានធ្វើហើយហើយយើងកំពុងតែធ្វើបន្តទៅទៀតអញ្ចឹងយើងឃើញហើយពេលដែលកម្ពុជាទទួលអតិពលអែលនីញ៉ូដែលធ្វើឲ្យមានគ្រោះរាំងស្ងួតធ្ងន់ធ្ងរនៅឆ្នាំ2015-2016កន្លងទៅគឺទឹកប្រាក់នេះ
កន្លែងដែលមានការប្រឈមនឹងគឺត្រូវបានទាញយកអំពីអាងទឹករបស់យើងនេះឯងខ្ញុំផ្ទាល់ដែលជាមួយនឹងនៃចូលរួមជាមួយអៃដាមរដ្ឋត្រីគឺសុខភាពទឹកគឺបានបូមទឹករហូតដល់ជាង100គីឡូម៉ែត្រពីអាងទឹករបស់យើងយកទៅប្រើប្រាស់តាំងពីបាត់ដំបងពីរហូតដល់ទីវិជ័យអញ្ចឹងទេយើងយុទ្ធសាស្ត្រអាងទឹកនេះត្រូវបានដាក់ចេញជាបាត់ឆ្នាំមកហើយគឺបានធ្វើមួយជាច្រើនមកហើយហើយយើងនឹងបន្តសកម្មភាពទៀត